លោក ਨੇ នំជាទីមេត្រីអញ្ញាធរខាស៊ីមរៀបបានសម្ដែងបិទទីតាំងប្រមូលផ្ដុំគ្នារបស់ស្មារតីចិត្តលោកឃឹមវាសនាកាលពីម៉ោង24យប់មិញនេះហើយ ដោយពីមានការស្នើសុំពញាពេលក្នុងការប្រមូលផ្ដុំគ្នារបស់គណៈបកសម្ព័ន្ធដើម្បីប្រជុំអធិបតីរហូតដល់ដាច់ខែនេះប៉ុន្តែអាញាថូខាស៊ីមរៀបបានបដិសេធនឹងបានសម្្រាច់បិទទីតាំងប្រមូលផ្ដុំគ្នារបស់បងប្អូននៅចំណការលើភ្នំគូលែនរបស់លោកខឹមវិស្នាដែលបានជាតាមការបញ្ជាប្រាប់ថានិងទឹកលិចពិភពលោកក្នុងពេលខាងមុខនេះ ចំណួយគ្នានេះបានអភិបាលខេត្តសៀមរាបលោកទីសៃហាបានបញ្ជាក់ថាអាញាធរបានសម្្រាច់បិទទីតាំងប្រមូលផ្ដុំរបស់លោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធនៃប្រជាធិបតេយ្យចាប់ពីម៉ោង24:00នាទីយប់មិញនេះដែលឈានចូលថ្ងៃទី31ខែសីហាឆ្នាំ2022 សូមបញ្ជាក់ថានៅមុនការស្រៃបិទ្ធនេះរដ្ឋបាលខេត្តស িম រៀបាននិយាយថាខ្លួនបានអនុញ្ញាតឲ្យពុញាពេលនៃការជួបជុំនៅលើចម្ការរបស់លោកខឹមវិស្នាបន្តទៀតឡើយពលគឺត្រូវតែរំសាយត្រឹមម៉ោង24:00នាទីយប់ថ្ងៃទី30ខែសីហាឆ្នាំ2022នេះជាកំហិតចា៎នៅពេលនេះអាជ្ញាធរខេត្តស িম រៀបានសម្រេចផ្អាក ការប្រមូលផ្ដុំក៏ដូចជារំសាយការប្រមូលផ្ដុំរបស់សមាជិកលោកខឹមវាសនាហើយដោយសារថាការពញិយពេលគឺមានរយៈពេលប្រមាណថ្ងៃមកហើយត្រឹមពីយប់មិញនេះគឺត្រូវតែរំសាយជាកំហិតតែម្ដង គួបញ្ជាក់ផងដែរថាការទៅភ្នំកូលេនរបស់ប្រជាពលរដ្ឋជាង20000នាក់គឺដោយសារតែថាមេបកសម្ព័ន្ធដើម្បីប្រជាឋបត័យលោកខឹមរិស្នាបានប្រាប់ថាទឹកចំនួននឹងលេខពិភពលោកគឺលេខទាំងអស់តែម្ដងអត់លេខតែភ្នំកូលេនតែប៉ុណ្ណោះបងប្អូនដែលជឿសូមជឿដោយការពិចារណាសូមជឿដោយការយល់ឃើញមិនមែនឲ្យតែគេថាជឿនោះទេបងប្អូនណា បើសិនមានការនំក៏ដូចជាការបំពល់ដល់បងប្អូនឲ្យធ្វើនេះធ្វើនោះមុននឹងធ្វើសូមបងប្អូនគិតពិចារណាឲ្យបានដិតដល់សិនសូមធ្វើចាអរគុណបងប្អូនទាំងអស់គ្នាតេតងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា